ាំងក្លាងមឹងមឹងក្លៃម៉ែប៉ៃលកៅកានស្នឹងណៅអូនសាងម៉ែមើតៃស្អាយអូនលពីងអូនលពីកុំក្តាប់អិនស្បាយពេលនេះឆ្លងម៉ាយរៃលៃហៅតំវឹងតលម៉ៃកូនម្លំមកចាំញូហៀលិនតយងអៀមតាលួហៀតេងមិតបត់ចាំតងទីមតាអោប្លែងកងកាងតងតែងរឿងកងផុតលបាំងតតលំទុនយាមតាកយាមតាកាន់ខិនហូអ៊ីមានប្រៃត្រៃស្កំមកូឆ្លងមឹងពុបផ្លៃប្រៃហូអ៊ីលមូត្រៃខំតស៊ូពោប្រៃហូរ៉ាហ្មាត់លិនលកៅពីអស្លាមមឹងសាតាំងណៅប្រៃតុងប្រៃលកៅមកអោប្រៃលិនហើយប្រៃហូខ្ចាប់ក្រប្រៃពោមរះមរៃប្រៃប្លងពេលៃលិនហូ